បាទសួស្តីបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកចូលមកដល់ channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូនេះដែរគឺខ្ញុំនឹងមក review បន្តពាក់ព័ន្ធជាមួយនឹងបញ្ហានៅលើ website GoldenTea សម្រាប់បងប្អូនទាំងអស់គ្នាដែលជួបប្រទះបញ្ហាជាមួយនឹងការបាត់មុខងារ CashOut Option បាទចឹងចំពោះបញ្ហានេះគឺយើងពិបាកក្នុងការដោះស្រាយមែនទែនហើយសម្រាប់បងប្អូនដែលបាត់មុខងារនេះគឺជាបញ្ហាធំមួយសម្រាប់អ្នកដែលគាត់លេងនៅលើ website GoldenTea នេះតែម្ដងបាទចឹងព្រោះបងប្អូនដឹងហើយថាមុខងារ CashOut Option នេះគឺវាសំខាន់មែនទែនគឺវាអាចជួយបងប្អូនអស់គ្នាធ្វើការដូរបាទដូរដុំកាក់មាសរបស់យើងនេះទៅជា energy ហើយយើងអាចយក energy នេះទៅដូរជាលុយរូបបានអញ្ចឹងហើយបើសិនបើបងប្អូនទាំងអស់គ្នាបាត់មុខងារ CashOut Option នេះគឺយើងលែងអាចដូរលុយបានទៀតហើយយើងគ្រាន់តែអាចត្រឹមលេងធម្មតាបាទលេងធម្មតាគ្រាន់តែត្រឹមធ្វើការដាំតែពង្រីកដាំតែឬក៏ដូរដុំមាសដុំកាយធម្មតាប៉ុន្តែបងប្អូនអាចធ្វើការពង្រីក stock energy ឬក៏អាចយកដុំកាក់របស់យើងនេះទៅជាបដូរទៅជា energy បានទេអញ្ចឹងបើសិនមកបងប្អូនទាំងគ្នាបាត់មុខងារ CashOut Option នេះហើយគឺយើងលេង website GoldenTea នេះក៏អត់មានន័យដែរព្រោះថាយើងអាចដូរលុយបានទេយើងគ្រាន់តែត្រឹមលេងធម្មតាតែប៉ុណ្ណោះចឹងហើយនេះគឺជាបញ្ហាធំមួយហើយវីដេអូមុនគឺខ្ញុំបានបង្ហាញបងប្អូនហើយថាតើហេតុអ្វីបានយើងបាត់មុខងារ CashOut Option នេះបាទចឹងខ្ញុំសូមរំលឹកបន្ថែមតិចទៅចំពោះអ្នកដែលគាត់បាត់មុខងារ CashOut Option នេះគឺដោយសារតែបញ្ហានេះបាទគឺដោយសារតែក្រុមហ៊ុន website GoldenTea នេះគេបានផ្ញើសារបែបនេះមកមួយបាទសារនេះគឺគេបានបញ្ជាក់បងប្អូនថាគេនឹងសងសំណងមកយើងវិញជាលុយបាទអាចចាប់ពី100រូបឡើងជាងទៅហើយបើសិនបើយើងយល់ព្រមយើងចុចឡើងពាក្យថា accept and withdraw នេះហើយគឺយើងនឹងអាចទទួលបានលុយនឹងប៉ុន្តែគឺគេនឹងបិទមុខងារ CashOut Option របស់យើងចោលជារៀងរហូតបាទចឹងកន្លែងហ្នឹងគឺគ្រោះថ្នាក់មែនតើអញ្ចឹងបើសិនបងប្អូនទាំងអស់គ្នាទទួលបានសារមួយនេះហើយយើងអាចរំលងវាចោលឬយើងអាចចុច delete ឬក៏គេដាក់ឲ្យថាបើសិនបើយើងអត់ធ្វើអីសោះក្នុងរយៈពេល24ម៉ោងយើងអត់ចុចលើអីទេគឺសារនេះគឺវានឹងលុបបាត់ទៅវិញអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនអាចធ្វើកុំចុចអីសោះតែម្ដងឬក៏អាចចុច delete ចោលតែម្ដងទៅដើម្បីកុំឲ្យមានបញ្ហាដល់ account GoldenTea របស់យើងប្រសិនបើបងប្អូនទាំងអស់គ្នាចុចលើពាក្យថា accept and withdraw នេះគឺបងប្អូនទាំងអស់គ្នានឹងលែងអាចដកលុយបានហើយគឺយើងនឹងបាត់មុខងារ CashOut Option ដូចបែបនេះបាទដូចបែបនេះតែម្ដងបាទអញ្ចឹងដំបូងគឺខ្ញុំក៏ជួបបញ្ហាប្រទះបញ្ហានេះដែរគឺខ្ញុំមកបាត់មុខងារ CashOut Option ដោយសារតែខ្ញុំច្រឡំដៃបាទខ្ញុំអត់ដឹងគឺខ្ញុំចុចលើពាក្យថា accept and withdraw ហើយគេបំបិទចោលរបស់ខ្ញុំតែម្ដងគឺខ្ញុំលែងមានមុខងារ CashOut Option តែម្ដងអញ្ចឹងគឺយើងលែងអាចដូរលុយបានតែម្ដងហើយសម្រាប់វីដេអូនេះគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនថាតើយើងធ្វើរបៀបណាទើបអាចទាមទារមុខងារ CashOut Option នេះមកវិញបានបាទឥឡូវយើងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបាត់មុខងារមួយនេះបាទឥឡូវមុខងារហ្នឹងគឺខ្ញុំបានតវ៉ាជាមួយនឹងក្រុមហ៊ុនហើយគេបានទម្លាក់មកឲ្យខ្ញុំវិញហើយបាទនេះគឺមុខងារ CashOut Option នេះតែម្ដងបាទអញ្ចឹងមុខងារហ្នឹងគឺយើងទុកសម្រាប់ដកលុយអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចង់ធ្វើការដកលុយបងប្អូនគ្រាន់ចូលមកក្នុងមុខងារ CashOut Option នេះមកបន្ទាប់ទៀតបងប្អូននឹងឃើញ energy របស់យើងនៅកន្លែងនេះបាទ energy ហ្នឹងគឺវាស្មើនឹងលុយរូបអញ្ចឹងមួយ energy ស្មើនឹងលុយមួយរូបអញ្ចឹងបងប្អូនទាំងគ្នាអត់អាចធ្វើការដូរដុំកាក់មាសរបស់យើងខាងលើនេះណាទៅជា energy បានទេអញ្ចឹងបងប្អូនអត់អាចដកលុយបានទេជាមួយ website GoldenTea នេះហើយបងប្អូនក៏ធ្លាប់ដឹងហើយថាដើម្បីដក energy នេះបានបងប្អូនចូលមក line energy market នេះមកបន្ទាប់មកទៀតយើងអាចធ្វើការទិញកន្លែងនេះបានអញ្ចឹងកន្លែងនេះគេបានបញ្ជាក់ឲ្យគឺ 1000 រូបគឺយើងអាចដូរបានចំនួន 0.088 បាទអញ្ចឹង energy គឺឥឡូវគឺវាធ្លាក់មែនទែនបាទដោយសារតែជួបប្រទះជាមួយបញ្ហា COVID អញ្ចឹងក្រុមហ៊ុនប្រហែលជាមានបញ្ហាខ្លះអញ្ចឹង energy គឺគេធ្លាក់មែនទែនបាទឥឡូវគឺសល់តែ 0.088 ទេបាទក្នុង 1000 កាក់ហ្នឹងយើងដូរបានប៉ុណ្ណឹងអញ្ចឹងបងប្អូនអរគ្នាមាន stock ច្រើនឧទាហរណ៍បងប្អូនមាន stock ចំនួន 240 24000 246,000ដូចខ្ញុំអញ្ចឹងបងប្អូនអាចយកមកបាទយើងយក 1000 មកគុណមកយើងនឹងឃើញចំនួន energy យើងទទួលបានក្នុងរយៈពេលមួយថ្ងៃយើងអាចដូរបានអញ្ចឹងណាឥឡូវនេះគឺខ្ញុំមានចំនួន 1000 energy អញ្ចឹងបើយើងចង់ដូរគឺខ្ញុំអាចដូរបានចំនួន 1000 រូបបាទអញ្ចឹងនេះហើយគឺជាមុខងារសំខាន់នៃ CashOut Option ដែរនេះអញ្ចឹងបើសិនបងប្អូនទាំងនេះបាត់មុខងារ CashOut Option ហ្នឹងគឺយើងលែងមានទីតាំងហ្នឹងហើយយើងលែងមាន energy យើងលែងអាចដូរបានអីទាំងអស់បាទយើងយើងមានប្រមាណលានកាក់ក៏ដោយគឺយើងអាចដូរជា energy បានដែរអញ្ចឹងមុខងារសំខាន់មែនតើហើយនៅពេលយើងបាត់អាហ្នឹងហើយបាត់មុខងារ CashOut Option ហ្នឹងហើយតើយើងធ្វើរបៀបណាទើបអាចយកវាវិញបានអញ្ចឹងបងប្អូនត្រូវចូលមកកន្លែងនេះសម្រាប់បងប្អូនដែលជួបប្រទះបញ្ហាហ្នឹងបងប្អូនចូលកន្លែង ticket នេះបងប្អូនចុចលើវាមកបន្តមកទៀតបងប្អូននឹងឃើញកន្លែងនេះបាទកន្លែងនេះគឺជាគេដាក់ថា question បាទ question ជាមួយបញ្ហារបស់យើងហើយខាងលើនេះជាមួយនឹង
តម្រងដែលយើងចង់សួរណាអញ្ចឹងបងប្អូនទៅចុចកន្លែងសញ្ញាព្រួយកន្លែងនេះចុចកន្លែងហ្នឹងមកបន្ទាប់ទៀតគឺបងប្អូននឹងឃើញហើយបងប្អូនចូលមករកកន្លែងនេះកន្លែងពាក្យថា CashOut problem បងប្អូនចុចកន្លែងហ្នឹងមកហើយចុចឲ្យវាលោតសញ្ញាអញ្ចឹងហើយបន្ទាប់ទៀតយើង break ទៅវិញយើងចូលកន្លែងនេះកន្លែង question នេះយើងសួរគេទៅបាទសួរទៅដូចកន្លែងនេះអញ្ចឹងបាទនេះគឺបញ្ហាខ្ញុំជួបប្រទះគេដាក់ថា CashOut Option ដែរបាទខ្ញុំសួរជាមួយក្រុមហ៊ុនរួចរាល់ហើយខ្ញុំ support មួយក្រុមហ៊ុនហើយបាទគឺខ្ញុំសួរគេរហូតសួរថាហេតុអីបានជាបិទមុខងារ CashOut Option របស់ខ្ញុំចោលហើយគេបានបញ្ជាក់មកឲ្យថាដោយសារតែខ្ញុំទទួលយល់ព្រមទទួលយកសំណងដែលគេដាក់សងឲ្យចំនួន133រូបហ្នឹងអញ្ចឹងហើយបានជាគេកាត់មុខងារ CashOut Option ហ្នឹងចោលបន្ទាប់ទៀតយើងខ្ញុំបានសួរថាតើធ្វើរបៀបណាទើបទទួលបានមុខងារហ្នឹងមកវិញបាទតវ៉ាចុះតវ៉ាឡើងទៅគេថាអត់មានផ្លូវអាចតវ៉ាបានទេយើងក៏សុំគេបន្ថែមណាសុំឲ្យគេជួយតម្លាក់មុខងារហ្នឹងវិញមកតវ៉ាចុះតវ៉ាឡើងគេក៏បានគេដាក់ថា hello គេថាឲ្យយើងតម្លាក់លុយចំនួន200រូបទៅវិញដើម្បីទទួលបានមុខងារនេះមកវិញបាទអញ្ចឹងយើងត្រូវសងសំណងទៅគេវិញ200រូបទៅវិញបាទហើយបន្តមកទៀតយើងត្រូវធ្វើការ screenshot ការដាក់លុយរបស់យើងហ្នឹងណាបាទការដាក់លុយរបស់យើងជាទូទៅនៅក្នុង wallet Payu គឺវាមានកន្លែងមួយដែលសម្រាប់ឲ្យយើងដឹងបាទអាហ្នឹងគឺជាកន្លែងដែលយើងអាចធ្វើការយក screenshot បោះចូលឡើងហ្នឹងអញ្ចឹងយើងចូលទៅបង្ហាញក្នុង Payu បន្តិចបាទអញ្ចឹងជាទូទៅនៅពេលដែលយើងធ្វើការដូរលុយឬក៏យើងធ្វើការវេលុយដាក់លុយទៅapp អីណាមួយចឹងទៅគឺនៅក្នុង wallet Payu គឺយើងអាចដឹងបាននៅក្នុងកន្លែងនេះបាទបងប្អូនចូលកន្លែង history នេះមកចឹងបងប្អូននឹងឃើញបងប្អូននឹងឃើញកន្លែងនេះគឺជាគេហៅថាបើសិនបើយើងប្រើ ABA អញ្ចឹងគេហៅថាលេខប្រតិបត្តិការណាបាទអញ្ចឹងឧទាហរណ៍ថាបងប្អូនដាក់200រូបអញ្ចឹងបងប្អូនចូលមកកន្លែងនេះមកបងប្អូនចូលកន្លែងនេះមកបងចុចមកបងប្អូននឹងឃើញលេខប្រតិបត្តិការហ្នឹងហើយអញ្ចឹងបន្តមកទៀតបងប្អូនគាត់នឹងចុចលើពាក្យថា copy នេះមកបាទយើង copy នេះមកហើយយើងចូលទៅផាសនៅក្នុងនេះបាទចូលទៅផាសនៅក្នុងនេះផាសកន្លែងហ្នឹងមកយើងគ្រាន់តែសរសេរអក្សរអញ្ចឹងមកយើងផាសមកឧទាហរណ៍ថាបងប្អូនកំពុងតែ support ទៅក្រុមហ៊ុនអញ្ចឹងបងប្អូនចូលមកកន្លែងនេះមកបាទបងប្អូនចុចកន្លែងហ្នឹងមកហើយចុចជាប់មកហើយយើងផាសវាទៅបាទបន្តមកទៀតបងប្អូនsend មកបាទអញ្ចឹងកន្លែងនេះគឺសារខ្ញុំជាប់ផាសនៅលើមុនដែរអញ្ចឹងបងប្អូនចូលកន្លែង copy ហ្នឹងមកហើយផាសនៅលើចំណុចហ្នឹងមកអញ្ចឹងបងប្អូនឲ្យចុចពាក្យថា send ទៅគេទៅអញ្ចឹងខាងក្រុមហ៊ុនគេនឹងទទួលបានហើយបន្តមកទៀតគឺយើងតវ៉ាគេតាមរបៀបហ្នឹងបាទយើង support មួយក្រុមហ៊ុនតាមរបៀបហ្នឹងអញ្ចឹងនៅពេលយើងសងគេចំនួន200រូបនឹងហើយបាទ200នឹងហើយគេនឹងសួរសំណួររបស់យើងមកបន្ថែមទៀតហើយយើងក៏សុំគេទៅសុំថាឲ្យជួយបើកមុខងារនឹងមកវិញមកបន្តមកទៀតតម្រាំតែគេតវ៉ាបានគឺគេដាក់ថាគេតាក់ទងទៅខាងមេថុងរបស់គេទៀតបាទអញ្ចឹងមុខងារហ្នឹងគឺសំខាន់មែនទែន CashOut option ហ្នឹងអញ្ចឹងនៅពេលយើងបាត់អាហ្នឹងហើយយើងព្រមទទួលយកសំណងហើយយើងតវ៉ាពីគេវិញគឺពិបាកមែនទែនអញ្ចឹងបងប្អូនគួរតែប្រយ័ត្នមែនទែនសម្រាប់អ្នកដែលគាត់អត់ទាន់ជួបប្រទះបញ្ហាហ្នឹងហើយនៅឃើញសារដែលក្រុមហ៊ុនផ្ញើមកហ្នឹងគឺសារដែលគេសងសំណងមកយើងដើម្បីគេលុបមុខងារចោលណាអញ្ចឹងបងប្អូនកុំចុច accept ឲ្យសោះព្រោះសារហ្នឹងនៅពេលយើងចុច accept ហើយគឺយើងនឹងអាចលែងធ្វើបានទាំងអស់ហ្មងយើងលែងអាចដកលុយបានហើយគឺយើងយល់ព្រមគ្រាន់តែជាការលេងធម្មតាពង្រីក stock ដើមតែធម្មតាគឺយើងអត់ធ្វើទាំងអស់បាទអញ្ចឹងកន្លែងនេះអញ្ចឹងបងប្អូនឃើញហើយនៅពេលដែលយើងយកពីលេខប្រតិបត្តិការមកយើងយកមកផាសកន្លែងហ្នឹងមកឬក៏យើងយកមក screenshot ហើយយើងដាក់កន្លែងនេះចូលកន្លែងចុះ file នេះបាទចុះ file ឡើងមកហើយយើងចូលទៅយកបងប្អូនចូលកន្លែងចុះ file ហើយយើងចូលយករូបនៅក្នុងរូបថត gallery របស់យើងឧទាហរណ៍ថារូបអញ្ចឹងនេះជារូបមួយដែលយើង screenshot កន្លែងលេខប្រតិបត្តិការហ្នឹងបងប្អូនយកមកដាក់កន្លែងហ្នឹងមកហើយបន្តទៀតបងប្អូន send ទៅបាទអញ្ចឹងហើយនៅពេល send ហើយគឺគេនឹងធ្វើការត្រួតពិនិត្យសិនបើយើងដាក់លុយនេះមែនបាទយើងដាក់លុយនេះមែនណាគឺគេនឹងត្រួតពិនិត្យហើយគេតាក់ទងទៅ manager របស់គេបើសិនបើ manager របស់គេយល់ព្រមគេនឹងតម្លាក់មុខងារ CashOut Option នេះមកវិញបាទអញ្ចឹងកន្លែងនេះតម្រាំតែតវ៉ាបានគឺប្រើរយៈពេល1ខែបាទ1ខែដើម្បីទទួលបានមុខងារ CashOut Option នេះមកវិញអញ្ចឹងសរុបសេចក្តីមកនៅពេលយើងតវ៉ាជាមួយគេគឺបើសិនមកគេយល់ព្រមគឺគេនឹងឲ្យយើងសងសំណងឧទាហរណ៍ខ្ញុំទទួលបានចំនួន133រូបទេពេលហ្នឹងហើយគេឲ្យយើងសងសំណងចំនួន200រូបទៅវិញដើម្បីទទួលបានមុខងារ CashOut Option នេះមកវិញបាទអញ្ចឹងនៅពេលគេយល់ព្រមគេឲ្យយើងសងលុយទៅគេវិញហើយគេនឹងធ្វើការត្រួតពិនិត្យបាទត្រួតពិនិត្យទៅលើ manager ធំរបស់គេនៅពេល manager របស់គេត្រួតពិនិត្យរួចរាល់ហើយគេនឹងទម្លាក់មុខងារនេះមកវិញបាទអញ្ចឹងនេះគឺជាដំណោះស្រាយសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកដែលជួបបញ្ហាលើការបាត់មុខងារ CashOut Option យើងចូលមកកន្លែង ticket នេះមកបន្តទៀតបងប្អូន support មកបងប្អូន support បងប្អូនជ្រើសយកពាក្យកន្លែងនេះបងប្អូនយកកន្លែងសញ្ញាព្រួយបានចុះក្រោមឡើងហ្នឹងមក
បងប្អូនចុចលើវាបន្តទៀតបងប្អូនជ្រើសយកពាក្យថា CashOut problem បងប្អូនចុច like ហ្នឹងមកបន្តទៀតបងប្អូនសរសេរ like នេះយក question បងប្អូនសរសេរបញ្ហារបស់បងប្អូនជួបផ្ទះមកបងប្អូនដាក់ទៅថាខ្ញុំចង់បានមុខងារ CashOut Option របស់ខ្ញុំមកវិញដោយសារខ្ញុំលេងយូរហើយចឹងទៅបន្តទៀតគឺគេនឹង reply បងប្អូនវិញហើយដល់ពេល reply វិញបងប្អូននឹងឃើញកន្លែងនេះកន្លែងដែលយើង reply ហ្នឹងគេដាក់ពាក្យថា CashOut problem បាទកន្លែងហ្នឹងគឺនៅពេលគេ reply វិញគឺវានឹងលោតពណ៌ក្រហមហើយបាទចឹងបងប្អូនអាចសុំស្នើសុំគេតម្លាក់វិញមកហើយធ្វើតាមលំដាប់លំដោយគេបានប្រាប់ទៅបើសិនបើកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់បងប្អូនថាមិនចំណុចហ្នឹងយើងសិតតែអាចទទួលបានមុខងារ CashOut Option នេះមកវិញទាំងអស់ទេអញ្ចឹងកន្លែងនេះបញ្ហានេះគឺអត់ដឹងថាដោះស្រាយសិតតែបានជាផ្លូវការទាំងអស់ទេតែគ្រាន់ថាឥឡូវនេះគឺនៅពេលដែលខ្ញុំជួបប្រទះបញ្ហានេះហើយគឺខ្ញុំបានដោះស្រាយរួចហើយជាមួយបញ្ហាហ្នឹងដោយសារតែយើងបាន support ទៅក្រុមហ៊ុនហើយគេយល់ព្រមទម្លាក់មុខងារ CashOut Option នេះមកវិញបាទចឹងសម្រាប់បងប្អូនដែលជួបប្រទះបញ្ហានេះក៏សាកល្បងដូចខ្ញុំដែរទៅកន្លែងនឹងអាចទទួលបានមុខងារនេះវិញព្រោះថាវាសារ GoldenTea ខ្ញុំជឿថាបងប្អូនទាំងអស់គ្នាទាំងខ្ញុំទាំងគេយើងលេងជាមួយវាគឺយើងសិតតែចំណាយពេលហើយដាក់លុយដែរបាទដាក់លុយច្រើនដែរដូចជាខ្ញុំផ្ទាល់យើងដាក់លុយប្រហែលជា$100ជាងហើយជាមួយ GoldenTea នេះអញ្ចឹងមកយើងបាត់មុខងារនេះទៅគឺយើងស្ដាយវាមែនតើព្រោះថា website នេះគឺស្មាន0តែម្ដងយើងអត់ដឹងថាលេងដើម្បីអីទេព្រោះថាបាត់មុខងារ CashOut Option នេះហើយបាទចឹងចំពោះវីដេអូនេះគឺអត់មានច្រើនទេចឹងសម្រាប់បងប្អូនដែលជួបប្រទះបញ្ហាហ្នឹងបងប្អូនគ្រាន់ចូល line ticket support ទៅក្រុមហ៊ុនមកដើម្បីឲ្យគេតម្លាក់មុខងារនេះមកវិញចឹងបើសិនបើបងប្អូនទាំងអស់គ្នាមានសំណាងក៏គេតម្លាក់ឲ្យយើងវិញដែរបាទចឹងចំពោះវីដេអូនេះគឺយើងចំណាយពេលយូរបន្តិចហើយខ្ញុំក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទចឹងសូមអរគុណសូមគោរពលា